By law, light and medium enterprise must comply with accounting standard. So, as an auditor, we need to know what is accounting standard and its practice. สวัสดีខ្ញុំឈ្មោះគឹមហេងជានិស្សិតសិក្សាផ្នែកគណនេយ្យនិងហិរញ្ញវត្ថុនៅវិទ្យាស្ថានខេមអេតខ្ញុំបានបញ្ចប់ការសិក្សានៅក្នុងឆ្នាំ2020កន្លងទៅនេះហើយសប្តាហ៍នេះខ្ញុំបានចូលបម្រើការនៅក្នុងក្រុមហ៊ុន EY មានតួនាទីជាសវនករបានរយៈពេល7ឆ្នាំមកហើយកាលពីដើមឡើយមានគេនិយាយច្រើនថាហ៊ានគណនេយ្យដឹងចឹងទៅធ្វើជា accountant ប៉ុន្តែនៅពេលដែលខ្ញុំចូលខេមអេតទៅខ្ញុំដឹងថាមានមុខជំនាញជាច្រើនដែលពួកយើងអាចធ្វើបានដូចជា tax consultant auditor and evaluatorខេមអេតបានផ្ដោតសំខាន់ទៅលើការសិក្សាតាមបែបគណនេយ្យស្តង់ដារអន្តរជាតិហើយវាពិតជាមានសារៈសំខាន់ណាស់ដល់ការងារខ្ញុំនៅពេលនេះ By law, light and medium enterprise must comply with accounting standard. So, as an auditor, we need to know what is accounting standard and its practice. នៅក្នុងកំឡុងពេលដែលខ្ញុំសិក្សានៅខេមអេត besides the academic skill, I have gained some soft skills such as working as a team and time management that are very useful for my career. Working as an auditor គឺយើងតម្រូវឲ្យធ្វើការជាក្រុមនិងមាន deadline on the report. ចំណុចនេះហើយបានធ្វើឲ្យខ្ញុំនឹកឃើញនៅពេលដែលខ្ញុំរៀននៅខេមអេត Each subject តែងតែមាន assignment ហើយ lecturer ភាគច្រើនគាត់ចង់ឲ្យយើងធ្វើការជាក្រុមជាជាង individually. I think teamwork is more on communication មិនមែនកំណត់យើងគិតទាំងអស់សុទ្ធតែត្រូវនោះទេហើយពេលខ្លះកំណត់របស់ other team member គិតខុសនោះដែរតែពេលខ្លះការស្ដាប់យោបល់គេនិងការចែករំលែកគំនិតអាចបង្កើតជាគំនិតមួយថ្មីសម្រាប់សំស្របទាំងអស់គ្នា Looking back to that time, I feel sorry to the lecturer that I usually complain about delaying of the deadline, even though I didn't even study yet. The purpose of creating assignment is not only the content that lecturer wish to obtain, but also the communication between team is also one of the most important. សម្រាប់ខ្ញុំផ្ទាល់បន្ទាប់ពីបញ្ចប់ថ្នាក់ 12, I didn't even know what I like.ហើយខ្ញុំតែងតែសួរខ្លួនឯងថាតើគួរទៅផ្លូវណាល្អ Before I join CAMAT I went to many university but finally I have found myself in CAMAT អញ្ចឹងប្រសិនបើអ្នកដឹងថាអ្នកស្រឡាញ់និងពេញចិត្តអីនោះនោះជាការមួយដ៏ប្រសើរស្របសេចក្តីមកគណនេយ្យមិនមែនត្រឹមតែជាការបោកដកលេខប៉ុន្តែនិយាយទៅខាងមុខខ្ញុំគិតថាក្រុមហ៊ុនជាច្រើនដែលបានចុះបញ្ជីនិងមានការបិទបញ្ជីត្រឹមត្រូវទៅតាមគណនេយ្យស្តង់ដារអន្តរជាតិ CAMAT បានប្រវាយចំណេះនិងជំនាញដែលយើងអាច apply to the real life working especially CAMAT ក៏មានការទទួលស្គាល់ពីចក្រភពអង់គ្លេសផងដែរ so we are qualified finally I want to say if you wish to study accounting and finance I think CAMAT business school is your choice